អ្នកអង្គញាលៀងពៅអគ្គនាយករបស់ក្រុមហ៊ុនជីម៉ុងអ៊ីនស៊ីជាកូនខ្មែរបង្កើតរោងចក្រស៊ីម៉ងអូតនិងស៊ីម៉ងម៉ាក់វីផលិតផលរបស់កូនខ្មែរយើងពិត100%ដែលមានទីតាំងស្ថិតនៅភូមិព្រៃតាពេជ្រឃុំស្ដេចគង់ខាងលិចស្រុកបន្ទាយមាសខេត្តកំពតរោងចក្រស៊ីម៉ងអូតនិងស៊ីម៉ងម៉ាក់វីគឺជារោងចក្រដ៏ទំនើបដែលបំពាក់ដោយបច្ចេកទេសទំនើបចុងក្រោយគេបំផុត ប្រចាំតំបន់អាស៊ីដោយស្របតាមកម្រិតស្តង់ដារលំដាប់ពិភពលោករោងចក្រតែមួយគត់នៅក្នុងប្រទេសកម្ពុជាដែលជារោងចក្រដែលមានទំហំផ្ទៃដីរហូតដល់300ហិកតាក្រោមការវិនិយោគជាង300លានដុល្លារក្រុមហ៊ុនស៊ីម៉ងអូតនិងស៊ីម៉ងម៉ាក់វីគិតគូរពីគុណភាពនិងស្តង់ដារជូនអតិថិជនសម្រាប់អ្នកប្រើប្រាស់ព្រោះស៊ីម៉ងអូតជានិមិត្តរូបនៃវឌ្ឍនភាពនៃភាពរឹងមាំនៅក្នុងការសាងសង់សម្រាប់កូនចៅជំនាន់ក្រោយប្រកបដោយនិរន្តរភាពសម្រាប់ការសាងសង់ផ្ទះនិងជាគម្រោងសាងសង់ផ្សេងៗសម្រាប់បងប្អូនទាំងអស់ ផលិតដោយគុណភាពស្តង់ដារលំដាប់ពិភពលោកជូនដល់បងប្អូនប្រជាពលរដ្ឋខ្មែរខ្មែរដើម្បីខ្មែរយើងកសាងអនាគតដ៏រឹងមាំនិងអនាគតសម្រាប់កូនចៅជំនាន់ក្រោយសម្រាប់ប្រទេសកម្ពុជាអគ្គនាយករបស់ក្រុមហ៊ុនជីម៉ុងតែតែគិតគូរពីសុខុមាលភាពរបស់បុគ្គលិកដែលមានទាំងការស្នាក់នៅអាហារដ្ឋាននិងក្លឹបកីឡាដែលជាការថែទាំសុខភាពរបស់បុគ្គលិកក្រុមហ៊ុនហើយយើងបានបំពាក់ផ្ទាំងសូឡានៅលើដំបូលនិងមានស្រះទឹកដែលអាចមានកម្លាំងរហូតដល់7មេហ្គាវ៉ាត់រហូតដល់8មេហ្គាវ៉ាត់សម្រាប់ប្រើប្រាស់នៅក្នុងរោងចក្រថ្នាក់ដឹកនាំជាន់ខ្ពស់របស់ក្រុមហ៊ុនជីកម៉ុងជាកូនខ្មែរតែងតែចុះត្រួតពិនិត្យជាប្រចាំដោយមានការយកចិត្តទុកដាក់ពីបុគ្គលិកនីមួយៗគ្រប់ផ្នែកទាំងអស់ឲ្យមានភាពកក់ក្ដៅចំពោះចង្វាក់ផលិតកម្មផលិតស៊ីម៉ងអូតនិងស៊ីម៉ងម៉ាក់វី បុគ្គលិករបស់ក្រុមហ៊ុនជីម៉ុង99%គឺជាកូនខ្មែរដែលបានបណ្ដុះបណ្ដាលបច្ចេកទេសយ៉ាងច្បាស់លាស់បានសិក្សាពីក្នុងប្រទេសនិងក្រៅប្រទេសប្រកបដោយគុណភាពខ្មែរតែមួយរួមគ្នាគ្រប់គ្រងផលិតផលរបស់ខ្មែររោងចក្រដែលបង្កើតឡើងដោយកូនខ្មែរក្រោមឆន្ទៈខ្មែរតែមួយគ្រប់គ្រងផលិតផលរបស់ខ្មែរសាមគ្គីគ្នាចាប់ដៃគ្នាគ្រប់គ្រងផលិតផលនៅក្នុងប្រទេសកម្ពុជាក្រុមហ៊ុនជីម៉ុងជាក្រុមហ៊ុនរបស់កូនខ្មែរផលិតផលរបស់កូនខ្មែរផលិតតាមស្តង់ដារលំដាប់ពិភពលោកពួកយើងពិតជាមានមោទនភាពនិងមានភាពរីករាយ និងគាំទ្រចំណាត់ការរបស់រដ្ឋាភិបាលក្នុងការលើកស្ទួយនិងការប្រើប្រាស់ផលិតផលនៅក្នុងស្រុកដើម្បីឯករាជ្យភាពនិងចរន្តសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជា។